សមាជិកសហភាពអឺរ៉ុបជាច្រើនរួមមានជាអាចបែលហ្សិក ហូឡង់ អ៊ីឡង់និងស្លូវ៉ាគីបានប្រកាសបណ្តេញមន្ត្រីទូតរុស្ស៊ីរាប់សិបនាក់ចេញពីប្រទេសដោយចោទពីបទចោរកិច្ចចំណាត់ការនេះគឺបានកើតមានឡើងនៅខណៈដែលទំនាក់ទំនងរវាងរុស្ស៊ីនិងបច្ចិមលោកបានធ្លាក់ចុះយ៉ាងខ្លាំងព្រោះតែរឿងរុស្ស៊ីលើកទ័ពចូលឈ្លានពានអ៊ុយក្រែនលោកអត់បន្តដោយអង្គកំអន់មន្ត្រីទូតរុស្ស៊ីជាច្រើនសិបនាក់ត្រូវបានបណ្ដារដ្ឋជាសមាជិកសហភាពអឺរ៉ុបបណ្តេញចេញពីប្រទេសBezic បានប្រកាសបណ្តេញមន្ត្រីទូតរុស្ស៊ីចំនួន21នាក់ដោយចោទប្រកាន់ពីបទចោរកិច្ចនិងបង្កការគំរាមកំហែងដល់សន្តិសុខជាតិហូឡង់វិញបណ្តេញបុគ្គលិកទូតរុស្ស៊ីចំនួន17នាក់ដែលរដ្ឋអំណាចហូឡង់ចាត់ទុកថាជាមន្ត្រីស៊ើបការសម្ងាត់ខ្លាញ់បន្លំជាអ្នកការទូតពីទីក្រុងឌុយប្លង់វិញមន្ត្រីអៀកឡុងបានឲ្យដឹងថាមានមន្ត្រីទូតជាន់ខ្ពស់រុស្ស៊ីចំនួន4រូបត្រូវបានប្រាប់ឲ្យចាក់ចេញដែរតាក់ទិនទៅនឹងការប្រព្រឹត្តសកម្មភាពដែលមិនសមស្របតាមស្តង់ដារអន្តរជាតិនៃបុគ្គលិកការទូតចំណែកឯសាធារណរដ្ឋឆេកវិញបានទុកពេលឲ្យមន្ត្រីទូតរុស្ស៊ីចំនួន1រូបរយៈពេល72ម៉ោងដើម្បីរៀបបង្វិចចាក់ចេញពីប្រទេសខ្លួនប្រទេសស្លូវ៉ាគីដែលជាសមាជិកម្នាក់នៃសហភាពអឺរ៉ុបដែរនោះបាននិយាយកាលពីថ្ងៃពុធម្សិលមិញនេះថាខ្លួនបានសម្រេចចិត្តបណ្តេញអ្នកការទូតរុស្ស៊ីចំនួន35នាក់ដែលផ្អែកលើព័ត៌មានដែលផ្ដល់ដោយភ្នាក់ងារស៊ើបការសម្ងាត់រីឯប៉ូឡូញដែលជាប្រទេសសហភាពអឺរ៉ុបនៅក្បែរខាងអ៊ុយក្រែនឯណោះវិញកាលពីសប្តាហ៍មុនបានបណ្តេញមន្ត្រីទូតរុស្ស៊ីរហូតដល់45នាក់ដោយចោទប្រកាន់ថាបានធ្វើចារកម្មឯកអគ្គរដ្ឋទូតរុស្ស៊ីនៅក្នុងប្រទេសមួយចំនួនបានចេញសេចក្តីថ្លែងការណ៍បង្ហាញពីការខឹងសម្បារយ៉ាងខ្លាំងរបស់ពួកគេដើម្បីជាការឆ្លើយតបទៅនឹងចំណាត់ការរបស់ប្រទេសជាសមាជិកសហភាពអឺរ៉ុបទន្ទឹមនេះវិមានក្រំឡាំងក៏បាននិយាយដែរថាអឺរ៉ុបនឹងទទួលបានការសងសឹកយ៉ាងស័ក្តិសមវិញពីសំណាក់រុស្ស៊ីតើតើរឿងនេះគួរជ្រាបថាការបណ្ដេញមន្ត្រីទូតរុស្ស៊ីគឺជាចំណាត់ការមួយដែលបណ្ដាប្រទេសអឺរ៉ុបធ្វើឡើងដើម្បីឆ្លើយតបចំពោះរុស្ស៊ីដែលបានចូលឈ្លានពានអ៊ុយក្រែនចំណាត់ការចុងក្រោយរបស់អឺរ៉ុបនេះធ្វើឡើងដូចគ្នាទៅនឹងអាមេរិកដែរកាលពីដើមខែមីនាអាមេរិកបានបណ្ដេញមន្ត្រីទូតរុស្ស៊ីចំនួន12នាក់នៅទីក្រុងញូវយ៉កដោយចោទពីបទចោរកិច្ចឥឡូវនេះរុស្ស៊ីបានចាត់ទុកប្រទេសសហភាពអឺរ៉ុបទាំងអស់រួមជាមួយនឹងសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តផ្សេងទៀតមានតាំងពីប្រទេសជប៉ុនអង់គ្លេសនិងអូស្ត្រាលីផងថាសុទ្ធសឹងតែជាក្រុមប្រទេសសត្រូវរបស់ទីក្រុងមូស្គូលោកហ្សឹងអ៊ីហ្វ្លូធីយ៉ងរដ្ឋមន្ត្រីការបរទេសបារាំងបានផ្ដល់បទសម្ភាសន៍មួយនៅថ្ងៃពុធម្សិលមិញឲ្យវិទ្យុបារាំងអន្តរជាតិ RFE នៅក្នុងបទសម្ភាសន៍នោះលោកប្រមុខការទូតបារាំងបានលើកឡើងថាសម្រាប់ពេលនេះលោកមិនបានសង្កេតឃើញថាការចរចាគ្នារវាងរុស្ស៊ីនិងអ៊ុយក្រែនបានឈានទៅមុខប្រសើរទាល់តែសោះលោកបញ្ជាក់ថាលោកមិនទាន់ទុកចិត្តរុស្ស៊ីថាមានចេតនាចង់ចរចាពិតនោះទេព្រោះថារហូតមកដល់ពេលនេះការអនុវត្តជាក់ស្ដែងរបស់ភាគីរុស្ស៊ីគឺវាផ្ទុយពីអ្វីដែលរុស្ស៊ីបានប្រកាសសូមស្ដាប់សម្រងបទសម្ភាសន៍របស់លោករដ្ឋមន្ត្រីការបរទេសបារាំងប្រែសម្រួលដោយម៉ងពិសេង Il y a eu des bombardements cette nuit, la guerre continue à Dniepro, la guerre continue à Kharkiv, la guerre continue យុគមិញនេះគ្រាប់បែកនៅតែធ្លាក់ដដែលសង្គ្រាមនៅតែបន្តនៅកាគីវនិងនៅម៉ារីយ៉ូប៉ូលលោកពូទីនបានសម្រេចឡោមព័ទ្ធទីក្រុងម៉ារីយ៉ូប៉ូលទាំងស្រុងប្រជាជនយ៉ាងហោចជិត2សែននាក់កំពុងជាប់នៅទីនោះទៅណាមិនរួចអញ្ចឹងយើងឃើញថាសង្គ្រាមនៅតែបន្តដដែលទេសម្រាប់ពេលនេះអ្វីដែលខ្ញុំឃើញគឺថាវាគ្មានការដើរទៅមុខប្រសាឡើងទាល់តែសោះទាក់ទិននឹងការចរចាគ្នាវាមានតែការប្រកាសរបស់ភាគីរុស្ស៊ីដែលពេលខ្លះប្រកាសម្ដងចេះម្ដងចុះមិនច្បាស់លាស់ទាល់តែសោះខ្ញុំជឿតែមួយគត់គឺជឿលើទង្វើជាក់ស្ដែងប្រសិនបើព្រឹកស្អែកលោកពូទីនប្រកាសថាទេឥឡូវគាត់សុខចិត្តដកថយលែងឡោមព័ទ្ធទីក្រុងម៉ារីយ៉ូប៉ូលឲ្យប្រជាជនចាក់ចេញដោយសុវត្ថិភាពដើម្បីបង្ហាញថារុស្ស៊ីពិតជាចង់ឲ្យស្ថានភាពបានប្រសើរឡើងអានឹងទើបខ្ញុំជឿតែសម្រាប់ពេលនេះវាអត់មានទាល់តែសោះការទម្លាក់អាវុធឈប់បាញ់វាមិនមែនធ្វើដោយឯកឯងទេគឺទាល់តែលោកពូទីនសម្រេចចិត្តថាធ្វើមែនថាឈប់បាញ់ហើយងាកមកចរចាតែវាគ្មានទង្វើជាក់ស្ដែងបែបនេះទាល់តែសោះសម្រាប់ពេលនេះដូច្នេះសូមកុំអាលឆាប់ជឿពេកជាមួយនឹងពាក្យប្រកាសត្រឹមតែសម្ដីយើងត្រូវការឲ្យឃើញទង្វើអនុវត្តជាក់ស្ដែងឲ្យច្បាស់នឹងភ្នែកបើរុស្ស៊ីចង់ឲ្យគេទុកចិត្តរុស្ស៊ីគឺរុស្ស៊ីត្រូវតែធ្វើអ្វីមួយឲ្យជាក់ស្ដែងមកបង្ហាញអំពីចេតនាថាខ្លួនចង់ដោះស្រាយប្រសិនបើមានចេតនាបែបនោះពិតមែនវាអាចដែរដែលថាកងទ័ពរុស្ស៊ីកំពុងតែបដូរយុទ្ធសាស្ត្រប្រយុទ្ធដកថយទៅត្រឹមខាងកើតវិញព្រោះថារុលទៅមុខលែងរួចតែវាក៏អាចដែរដែលរុស្ស៊ីប្រ
កាសថាចរចាក្នុងពេលនេះគឺដើម្បីឆក់ឱកាសរៀបចំកម្លាំងកងទ័ពឡើងវិញក៏ថាបានដែរការឡោមព័ទ្ធទីក្រុងឲ្យប្រជាជនដាច់ពោះហើយទម្លាក់គ្រាប់ជ្រុំរាល់ថ្ងៃវាគឺជាយុទ្ធសាស្ត្រដែលកងទ័ពរុស្ស៊ីធ្លាប់បានធ្វើរួចហើយនៅទីក្រុងរូស្នីនិងនៅអាឡែបជាដើមប្រវត្តិសាស្ត្របានបង្ហាញប្រាប់យើងថាការពិតរុស្ស៊ីបកគោប្រកាសថាចរចាតែធៀបពិតគឺដើម្បីរៀបចំកម្លាំងឡើងវិញតែប៉ុណ្ណោះទ្រឹស្ដីច្រកផ្លូវមនុស្សធម៌តាមបែបរុស្ស៊ីគឺជាទ្រឹស្ដីដែលស្ថិតនៅក្នុងយុទ្ធសាស្ត្រឡោមព័ទ្ធបែបនេះដូចយើងបានឃើញនៅក្រូស្នីនិងនៅអាឡែបហើយឥឡូវនេះយើងកំពុងតែបារម្ភថារុស្ស៊ីកំពុងតែធ្វើវានៅទីក្រុងម៉ារីយ៉ូប៉ូលរុស្ស៊ីអាចបើកផ្លូវឲ្យប្រជាជនចាក់ចេញទៅដីរុស្ស៊ីហើយអ្នកដែលនៅសល់មិនព្រមចេញគឺរុស្ស៊ីចាត់ទុកថាជាពួកភេរវកម្មជាពួកណាស៊ីដូច្នេះវានឹងបន្ថែមហេតុផលឲ្យរុស្ស៊ីបន្តទម្លាក់គ្រាប់សម្លាប់កាន់តែខ្លាំងអានេះហើយជាយុទ្ធសាស្ត្ររបស់កងទ័ពរុស្ស៊ីដូច្នេះអ្វីដែលយើងចង់បានគឺចង់ឃើញរុស្ស៊ីទម្លាក់អាវុធជាក់ស្ដែងនៅទីក្រុងម៉ារីយ៉ូប៉ូលឲ្យប្រជាជនចាក់ចេញដោយសុវត្ថិភាពនិងឲ្យក្រុមអង្គការមនុស្សធម៌ដឹកស្បៀងអាហារចូលទៅទីក្រុងម៉ារីយ៉ូប៉ូលដោយសុវត្ថិភាពUne levée du siège et un acheminement libre de l'aide humanitaire et une libre circulation des populations à Mariupol. ទៅតាមការបញ្ជារបស់ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin រដ្ឋាភិបាលធនាគារកណ្ដាលរុស្ស៊ីហើយនិងក្រុមហ៊ុន Usman រុស្ស៊ីត្រូវបង្ហាញនៅថ្ងៃប្រហ័សនេះពីប្រព័ន្ធថ្មីនៃការចាយលុយរូបសម្រាប់ការទិញប្រេងនិង Usman របស់រុស្ស៊ីសងសឹកទៅនឹងការដាក់ទណ្ឌកម្មរបស់ប្រទេសលោកខាងលិចដោយសារតែសង្គ្រាមឈ្លានពានអ៊ុយក្រែនប្រធានាធិបតីរុស្ស៊ីធ្លាប់បានប្រកាសកាលពីសប្តាហ៍មុនថាប្រទេសអមិត្តរបស់រុស្ស៊ីដែលទិញប្រេងនៅ Usman ពីរុស្ស៊ីត្រូវតែបង់ជាលុយរូបគឺរូបិយប័ណ្ណរបស់រុស្ស៊ីពោលគឺលែងត្រូវឲ្យប្រើប្រាស់លុយដុល្លារឬក៏អឺរ៉ូតទៅទៀតហើយក៏ប៉ុន្តែនៅថ្ងៃម្សិលមិញនៅក្នុងកិច្ចសន្ទនាតាមទូរស័ព្ទជាមួយនឹងនាយករដ្ឋមន្ត្រីអាល្លឺម៉ង់លោក Olaf Scholz ប្រធានាធិបតីរុស្ស៊ីបានបញ្ជាក់ធានាទៅកាន់សមាភាគីអាល្លឺម៉ង់ថាប្រទេសនៅអឺរ៉ុបនៅតែអាចទិញឧស្ម័នពីរុស្ស៊ីដោយប្រើលុយអឺរ៉ូបានដូច្នេះហេតុអ្វីបានជាធ្វើឲ្យមានមូលហេតុអ្វីខ្លះដែលធ្វើឲ្យប្រធានាធិបតីរុស្ស៊ីផ្លាស់ប្ដូរជំហរនៅពេលនេះបន្តិចទៀតយើងនឹងវិលមកពិភាក្សានៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃជាមួយបទអន្តរកម្មរបស់ឈីមូផាក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅរាត្រីថ្ងៃប្រហ័សទី31ចុងខែមីនានេះយើងសូមផ្ដោតការចាប់អារម្មណ៍ទៅលើការដាក់កំហិតរបស់រុស្ស៊ីដែលចង់ឲ្យប្រទេសអមិត្តទូទាត់បង់ជាប្រាក់រូបដែលជារូបិយប័ណ្ណរបស់រុស្ស៊ីសម្រាប់ការទិញប្រេងនិងឧស្ម័នពីប្រទេសរុស្ស៊ីផ្ទាល់យើងមានបទអន្តរាគមន៍ពីឈីមូផាចាស់ជំរាបសួរបុផាចាស់ជំរាបសួរភេរីបុផាធនាគារកណ្ដាលហើយនិងក្រុមហ៊ុនឧស្ម័នរុស្ស៊ីត្រូវបង្ហាញទៅប្រធានាធិបតីរុស្ស៊ីនៅថ្ងៃប្រហ័សនេះនៅប្រព័ន្ធថ្មីនៃការលក់ប្រេងនិងឧស្ម័នដោយទូទាត់ជាលុយរូបដែលជារូបិយប័ណ្ណជាតិរបស់រុស្ស៊ីនៅថ្ងៃពុធម្សិលមិញអ្នកនាំពាក្យរបស់ប្រធានាធិបតីរុស្ស៊ីបានអះអាងដែរថារដ្ឋាភិបាលកំពុងតែគិតគូរពីការទូទាត់ជាលុយរូបសម្រាប់ការទិញទំនិញនិងវត្ថុធាតុដើមផ្សេងៗទៀតពីរុស្ស៊ីដូច្នេះបុផាខ្ញុំចង់ដឹងថាហេតុអ្វីបានជាប្រធានាធិបតីរុស្ស៊ីនឹងចង់ឲ្យមានការទូទាត់ប្រាក់ជាលុយរូបខ្លាំងម្ល៉េះចាស់ភេរីលោកប្រធានាធិបតីពូទីនបានប្រកាសការពីថ្ងៃទី23មីនាកន្លងទៅថាប្រទេសដែលមិនមែនជាមិត្តរបស់រុស្ស៊ីដែលបានដាក់ទណ្ឌកម្មទៅលើរុស្ស៊ីនៅក្នុងរឿងធ្វើសង្គ្រាមនៅអ៊ុយក្រែននឹងគឺត្រូវតែបង់ជាលុយរូបនៅពេលដែលទិញប្រេងឬក៏ឧស្ម័នពីរុស្ស៊ីពីព្រោះថារុស្ស៊ីនឹងលែងចង់ទូទាត់ជាលុយផ្សេងទៀតហើយលោកពូទីនធ្លាប់បានលម្អិតថារុស្ស៊ីបានសម្រេចចិត្តយ៉ាងដូចនេះភេរីគឺដើម្បីឆ្លើយតបទៅនឹងការដាក់ទណ្ឌកម្មរបស់ក្រុមប្រទេសដែលបានបង្កក់ទ្រព្យសម្បត្តិរុស្ស៊ីចំនួន$300,000 លាននៅបរទេសនៅក្រៅពេលដែលរុស្ស៊ីចេញធ្វើប្រតិបត្តិការយោធានៅប្រទេសអ៊ុយក្រែនស្ដាប់មើលទៅភេរីគឺដូចជាការសងសឹកមួយរបស់រុស្ស៊ីតបទៅនឹងទណ្ឌកម្មរបស់អាមេរិកហើយនឹងប្រទេសនៅអឺរ៉ុបការសម្រេចប្រើលុយរូបសម្រាប់ការទិញនាំចូលប្រេងហើយនឹងឧស្ម័នពីរុស្ស៊ីនេះមិនមែនធ្វើឡើងដើម្បីគ្រាន់តែសងសឹកតែប៉ុណ្ណោះទេភេរីក៏ប៉ុន្តែវាក៏ជាយុទ្ធសាស្ត្រមួយដែររបស់រុស្ស៊ីដើម្បីអាចដកខ្លួនចេញពីទណ្ឌកម្មសេដ្ឋកិច្ចរបស់ប្រទេសលោកខាងលិចហើយនឹងដើម្បីបង្កើនតម្លៃលុយរូបឡើងវិញសូមបញ្ជាក់ថាការប្រកាសរបស់ប្រធានាធិបតីរុស្ស៊ីដែលចង់ឲ្យអ្នកទិញប្រេងហើយនឹងឧស្ម័ននឹងត្រូវតែបង់ជាលុយរូបនឹងគឺបានទៅធ្វើឲ្យតម្លៃរូបិយប័ណ្ណរុស្ស៊ីលុយរូបនឹងកើនឡើងខ្ពស់ឡើងវិញបន្ទាប់ពីធ្លាក់ដាំក្បាលចុះយ៉ាងខ្លាំងនៅក្រៅការប្រកាសដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីសំណាក់ប្រទេសលោកខាងលិចដោយសារតែលុយរូបធ្លាក់ចុះថោកនោះភេរីបើប្រៀបធៀបទៅនឹងលុយដុល្លាររុស្ស៊ីគឺបានជួបបញ្ហាអតិផរណាខ្លាំងបំផុតហើយក៏មិនសូវចំណេញច្រើនណាស់ដែរពីការនាំចេញរបស់ខ្លួនដែលជាហេតុធ្វើឲ្យរុស្ស៊ីនឹងខ្វះថវិកាច្រើនសម្រាប់ធ្វើសង្គ្រាមដោយប្រកាសឲ្យគេទូទាត់ការទិញប្រេងដោយប្រើលុយរូបលោកពូទីនសង្ឃឹមថាតម្លៃលុយរូបនឹងកើនឡើងខ្ពស់ហើយដោយមើលឃើញថា
លុយរូបមានតម្លៃខ្ពស់នោះក្រុមហ៊ុនបរទេសមួយចំនួនគឺនឹងអាចធ្វើចំនួនដោះដូរផ្ទាល់ជាមួយនឹងរុស្ស៊ីតាមរយៈការទូទាត់ជាលុយរូបដោយមិនចាំបាច់ឆ្លងកាត់ប្រើប្រាស់លុយដុល្លារឬក៏លុយអឺរ៉ូនោះទេការរំដោះសេដ្ឋកិច្ចរុស្ស៊ីចេញពីលុយដុល្លារលុយអឺរ៉ូភេរីគឺជាក្តីស្រមៃតាំងតែពីយូរណាស់មកហើយរបស់ប្រទេសរុស្ស៊ីភេរីនៅថ្ងៃប្រហ័សទី31ខែមីនានេះគឺជាថ្ងៃដាក់កំហិតចុងក្រោយរបស់ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ដែលចង់ឲ្យអ្នកទិញប្រេងនៅអ៊ូស្មានពីរុស្ស៊ីត្រូវតែបង់ថ្លៃជាលុយរូបប៉ុន្តែបបហាលោកពូទីនខ្លួនឯងបាននិយាយទូរស័ព្ទប្រាប់នាយករដ្ឋមន្ត្រីអាល្លឺម៉ង់នៅថ្ងៃម្សិលមិញថាប្រទេសនៅអឺរ៉ុបនៅតែអាចបន្តបង់ជាលុយអឺរ៉ូសម្រាប់ការទិញនាំចូលអ៊ូស្មានពីរុស្ស៊ីហេតុអ្វីបានជាលោកពូទីននឹងមានការផ្លាស់ប្ដូរយ៉ាងដូចនេះទៅវិញបបហាទៅតាមអ្នកនាំពាក្យរបស់រដ្ឋាភិបាលអាល្លឺម៉ង់ភេរីនៅក្នុងកិច្ចសន្ទនាតាមទូរស័ព្ទជាមួយនឹងនាយករដ្ឋមន្ត្រីអាល្លឺម៉ង់លោក Olaf Scholz កាលពីថ្ងៃពុធម្សិលមិញលោកប្រធានាធិបតីរុស្ស៊ីលោកពូទីនពិតជាបាននិយាយធានាយ៉ាងដូចនេះមែនថានៅខែមេសាខាងមុខប្រទេសនៅអឺរ៉ុបគឺនៅតែអាចបន្តបង់ជាលុយអឺរ៉ូទៅឲ្យធនាគាររុស្ស៊ី Gazprom សម្រាប់ការទិញនាំចូលអ៊ូស្មានពីប្រទេសរុស្ស៊ីប្រធានាធិបតីរុស្ស៊ីនៅបានបញ្ជាក់ដែរថាដំណើរការទូទាត់ជាលុយរូបសម្រាប់ការទិញអ៊ូស្មានរុស្ស៊ីគឺនឹងមិនត្រូវទៅប៉ះពាល់ទៅដល់លក្ខខណ្ឌដែលមានចែងនៅក្នុងកិច្ចសន្យាដែលរុស្ស៊ីបានចុះជាមួយនឹងក្រុមហ៊ុនអឺរ៉ុបនោះទេដោយបញ្ជាក់ទៅភាគីអាល្លឺម៉ង់ថាអាល្លឺម៉ង់ក៏ដូចជាអឺរ៉ុបនៅតែបន្តអាចបង់ជាលុយអឺរ៉ូសម្រាប់ការទិញនាំចូលអ៊ូស្មានពីរុស្ស៊ីគេអាចថាលោកពូទីននេះគឺបានផ្លាស់ប្ដូរជំហរបន្តិចរបស់លោកដែលធ្លាប់បានប្រកាសដាក់កំហិតទុកពេលមួយសប្តាហ៍ឲ្យប្រទេសអឺរ៉ុបនឹងត្រូវតែគិតពិចារណាបង់លុយរូបសម្រាប់ការទិញនាំចូលអ៊ូស្មានពីរុស្ស៊ីលោកពូទីនភេរីអាចផ្លាស់ប្ដូរជំហរមកវិញនៅពេលនេះក៏ព្រោះតែមើលទៅលោកមើលឃើញថាគម្រោងការទូទាត់ជាលុយរូបនឹងគឺពិបាកនឹងអាចចេញជារូបរាងណាស់ពីព្រោះតាំងតែពីដើមសប្តាហ៍មកនេះប្រទេសមហាអំណាចឧស្សាហកម្ម G7 ហើយនិងប្រទេសនៅសហភាពអឺរ៉ុបទាំងអស់ដែលជាអតិថិជនទិញប្រេងដ៏សំខាន់របស់រុស្ស៊ីនឹងគឺសុទ្ធតែបដិសេធដាច់ខាតហើយថាពួកគេនឹងមិនប្រើលុយរូបដើម្បីទៅទិញប្រេងអ៊ូស្មានពីរុស្ស៊ីនោះទេទោះបីជាផែនការទូទាត់ជាលុយរូបភេរីមើលទៅនៅមិនទាន់ត្រូវគេអនុវត្តភ្លាមៗដោយការគម្រាមទុករបស់ប្រធានាធិបតីរុស្ស៊ីមែនក៏ប៉ុន្តែរុស្ស៊ីមើលទៅមិនបោះបង់ចោលគម្រោងការនេះទេអ្នកនាំពាក្យរបស់ប្រធានាធិបតីរុស្ស៊ីបាននិយាយកាលពីថ្ងៃម្សិលមិញហើយថាគេគឺត្រូវការពេលវេលាបន្ថែមទៀតដើម្បីធ្វើឲ្យលុយរូបិយប័ណ្ណរបស់រុស្ស៊ីនឹងបានការទទួលស្គាល់នៅក្នុងឆាកអន្តរជាតិដូចជាលុយដុល្លារឬក៏លុយអឺរ៉ូនោះភេរីមួយយ៉ាងប្រហែលជារុស្ស៊ីនឹងមើលទៅឃើញថាការដាក់កំហិតរបស់ខ្លួននឹងគ្មានប្រសិទ្ធភាពទៅលើការដាក់សម្ពាធលើប្រទេសអឺរ៉ុបដែលផ្ទុយទៅវិញមានតែរុញច្រានឲ្យអឺរ៉ុបកាត់បន្ថយឈប់ទិញអ៊ូស្មាននិងប្រេងពីរុស្ស៊ីដូចនៅក្នុងករណីអាល្លឺម៉ង់និងអូទ្រីសជាដើមដែលកំពុងតែត្រៀមលក្ខណៈការពារខ្លួននៅក្នុងករណីរុស្ស៊ីផ្អាកឈប់លក់បង្ហូរអ៊ូស្មានមិនតែអញ្ចឹងឯងបបហាប្រកាសណាភេរីប្រឈមទៅនឹងជំហរដាច់ខាតរបស់ប្រទេសនៅអឺរ៉ុបដែលបដិសេធមិនប្រើប្រាស់លុយរូបិយប័ណ្ណរបស់រុស្ស៊ីបានយល់ច្បាស់ថាការចាប់បង្ខំឲ្យគេទូទាត់ជាលុយរូបគឺនឹងធ្វើឲ្យរុស្ស៊ីនឹងអាចបាត់បង់អតិថិជនដ៏សំខាន់របស់ខ្លួនពិតណាស់ថាដោយគម្រាមឈប់លក់ប្រេងឬក៏ស្មានបើសិនជាគេមិនព្រមបង់ជាលុយរូបនោះរុស្ស៊ីគឺពិតជាចង់ដាក់សម្ពាធខ្លាំងណាស់ទៅលើអឺរ៉ុបដែលពឹងអាស្រ័យខ្លាំងទៅលើអ៊ូស្មានហើយនឹងប្រេងរបស់ខ្លួនក៏ប៉ុន្តែដល់ពេលឃើញថាអឺរ៉ុបមិនចាញ់សម្លុតរុស្ស៊ីក៏ត្រូវតែផ្លាស់ប្ដូរជំហររបស់ខ្លួនមកវិញខ្លះពីព្រោះថាបើសិនជារុស្ស៊ីមិនលក់ប្រេងនិងអ៊ូស្មានទៅឲ្យអឺរ៉ុបទេរុស្ស៊ីខ្លួនឯងក៏បាត់បង់ប្រាក់ចំណូលខាត់បង់ធ្ងន់ធ្ងរខ្លាំងណាស់ដែរពីព្រោះរុស្ស៊ីគឺនៅមិនទាន់មានផែនការឬក៏មធ្យោបាយផ្សេងណាមួយសម្រាប់បង្ហូរលក់អ៊ូស្មានទៅឲ្យប្រទេសដទៃក្រៅពីអឺរ៉ុបនោះទេរុស្ស៊ីគឺត្រូវតែបាត់បែនបន្ទន់ចំហររបស់ខ្លួនមកវិញខ្លះបើសិនជារុស្ស៊ីមិនចង់បាត់បង់ប្រាក់ចំណូលពីការលក់អ៊ូស្មានទៅឲ្យអឺរ៉ុបត្រង់ថាដោយសារតែសង្គ្រាមអ៊ុយក្រែនប្រទេសនៅអឺរ៉ុបគឺបានកែតម្រូវផែនការធម្មពលរបស់ខ្លួនឡើងវិញគឺដើម្បីកាត់បន្ថយការពឹងផ្អែកទាំងស្រុងទៅលើធម្មពលប្រេងហើយនិងអ៊ូស្មានរបស់រុស្ស៊ីនៅថ្ងៃពុធម្សិលមិញអាល្លឺម៉ង់ដែលទិញប្រេងហើយនិងអ៊ូស្មានពីរុស្ស៊ីច្រើនជាងគេនៅអឺរ៉ុបគឺបានបង្ហាញផែនការអាសន្នមួយរបស់ខ្លួនគឺមានគោលដៅសម្រាប់សន្សំសំចៃអ៊ូស្មាននៅក្នុងករណីដែលរុស្ស៊ីកាត់ផ្តាច់ឈប់លក់អ៊ូស្មានឲ្យអាល្លឺម៉ង់តាមផែនការ3ចំណុចរបស់អាល្លឺម៉ង់ភេរីរដ្ឋាភិបាលនឹងតាមដានជាប់ជានិច្ចនៅបរិមាណស្តុកអ៊ូស្មានរបស់ខ្លួនហើយនឹងត្រូវដាក់កម្រិតសម្រាប់ការប្រើប្រាស់ចាំបាច់នានានៅក្នុងប្រទេសនៅក្នុងករណីដែលកើតមានវិបត្តិខ្វះថាមពលដោយសារតែរុស្ស៊ីមិនលក់បង្ហូរប្រេងអ៊ូស្មានឲ្យអាល្លឺម៉ង់ភេរីសូមអរគុណជាងបុប្ផាសម្រាប់បទអន្តរាគមន៍ក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅរាត្រីនេះ
ប្រធាននាយកដ្ឋានចារកម្មនៃក្រសួងការពិជាតិអ៊ុយក្រែនបានបញ្ជាក់ថាក្រោយប្រាជ័យមិនអាចចូលគ្រប់គ្រងរដ្ឋធានីគៀវនិងផ្ដួលរំលំរដ្ឋាភិបាលអ៊ុយក្រែនបានពេលនេះរុស្ស៊ីមានផែនការផ្សេងដោយចង់បំបែកអ៊ុយក្រែនទៅជាពីរដូចជាកូរ៉េខាងត្បូងនិងកូរ៉េខាងជើងនោះគឺការកាត់ផ្តាច់តំបន់ភាគខាងកើតដែលសពថ្ងៃកំពុងតែគ្រប់គ្រងដោយក្រុមផ្ដាច់ខ្លួនគាំទ្ររុស្ស៊ីចេញពីការគ្រប់គ្រងរបស់រដ្ឋាភិបាលអ៊ុយក្រែនបើសិនជាដូច្នេះមែនតើស្នារីយ៉ូនេះអាចទៅរួចដែរឬទេជាបន្តសូមស្ដាប់នីតិវិភាគព្រឹត្តិការណ៍អន្តរជាតិរៀបចំជូនដោយពេញផេងដូចតទៅសង្គ្រាមដែលអូសបន្លាយពេលជាង1ខែនៅក្នុងប្រទេសអ៊ុយក្រែនកំពុងតែធ្វើឲ្យអន្តរជាតិបន្តតាមដានយ៉ាងយកចិត្តទុកដាក់ពីដំណោះស្រាយដើម្បីបញ្ឈប់ការឈ្លានពានពីសំណាក់រុស្ស៊ីទៅលើប្រទេសអ៊ុយក្រែនបើតាមការបកស្រាយរបស់រុស្ស៊ីប្រតិបត្តិការយោធានៅក្នុងប្រទេសអ៊ុយក្រែនគឺជាប្រតិបត្តិការពិសេសដើម្បីធានានូវសន្តិសុខដល់ប្រជាពលរដ្ឋរុស្ស៊ីដែលរស់នៅតំបន់ភាគខាងកើតនៃប្រទេសអ៊ុយក្រែនរុស្ស៊ីបានហាមឃាត់ដាច់ខាតមិនឲ្យប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកចុះផ្សាយថាជាការឈ្លានពានឬក៏ជាការធ្វើសង្គ្រាមឡើយមួយវិញទៀតបើតាមអ្នកនាំពាក្យវិមានក្រមឡាំងលោក Dmitry Peskov លោកធ្លាប់បានបញ្ជាក់ប្រាប់ទៅប្រព័ន្ធផ្សព្វផ្សាយនៅពេលកន្លងមកថាប្រតិបត្តិការនេះគឺដើម្បីធានានូវសន្តិសុខសម្រាប់អ៊ុយក្រែនផ្ទាល់លោកក៏សម្គាល់ថាក្រោយរដ្ឋប្រហារនៅអ៊ុយក្រែនឆ្នាំ2014អ៊ុយក្រែនបានធ្លាក់ក្រោមឥទ្ធិពលនៃទស្សនៈណាស៊ីនិយមដូច្នេះរុស្ស៊ីត្រូវជួយមិនឲ្យអ៊ុយក្រែនគ្របដណ្ដប់ដោយមនោគមណាស៊ីនិយមនេះឡើយហើយក៏ដើម្បីធានាថាលោកខាងលិចមិនអាចដាក់ពង្រាយសពាវុធនៅអ៊ុយក្រែនបានព្រោះនឹងធ្វើឲ្យផ្លាស់ប្ដូរតុល្យភាពសន្តិសុខនៅតំបន់អឺរ៉ុបក៏ប៉ុន្តែសកម្មភាពរបស់រុស្ស៊ីនៅអ៊ុយក្រែនអន្តរជាតិមើលឃើញនៅក្នុងន័យផ្សេងនិងចាត់ទុកជាការឈ្លានពានពីសំណាក់ប្រទេសមហាអំណាចទៅលើប្រទេសតូចដែលនេះគឺជាសកម្មភាពខុសច្បាប់ទាំងស្រុងហើយក៏ជាទង្វើមិនអាចអត់ឱនបានហើយដូច្នេះហើយទើបបានជាមានប្រទេសនៅអឺរ៉ុបជាច្រើនរួមទាំងសហរដ្ឋអាមេរិកគៀកោគ្នាផ្ដល់ជំនួយដល់អ៊ុយក្រែនជាហូរហែមានទាំងសពាវុធមានទាំងកញ្ចប់ថវិកាដើម្បីទប់ទល់រុស្ស៊ីទោះបីជាប្រឈមការថ្កោលទោសខ្លះនិងថាការផ្ដោតសពាវុធដល់អ៊ុយក្រែនប្រៀបដូចជាការបញ្ឆេះឲ្យភ្លើងសង្គ្រាមរាលដាលកាន់តែខ្លាំងឬក៏ជាជំហរគាំទ្រឲ្យមានសង្គ្រាមក៏ប៉ុន្តែក៏មានការលើកឡើងមួយជ្រុងទៀតថាប្រសិនបើមិនផ្ដោតអាវុធជួយឲ្យអ៊ុយក្រែនទេมันអាចទប់ទល់ជាមួយរុស្ស៊ីជាមហាអំណាចដែលមានសពាវុធទំនើបបាននោះឡើយបើបែបនេះអ៊ុយក្រែននឹងត្រូវដួលរលំដោយសារតែការរំលោភបំពានរបស់រុស្ស៊ីអញ្ចឹងទេចង់ឬក៏មិនចង់មកខាងត្រូវតែជួយឲ្យអ៊ុយក្រែនមានសពាវុធបន្ថែមអាចតតាំងជាមួយកងទ័ពរុស្ស៊ីមកខាងត្រូវជំរុញឲ្យមានកិច្ចចរចានិងមកខាងទៀតត្រូវដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើរុស្ស៊ីឲ្យបញ្ឈប់សកម្មភាពឈ្លានពានតាមរយៈសារផ្ដល់កម្លាំងចិត្តការផ្ដល់ជំនួយពីអន្តរជាតិរួមនឹងភាពក្លាហានរបស់ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky ដែលមិនរត់ចោលស្រុកសុកចិត្តនៅតតាំងនឹងរុស្ស៊ីបានធ្វើឲ្យកងទ័ពអ៊ុយក្រែននៅក្រាញននីលប្រយុទ្ធជាមួយកងទ័ពរុស្ស៊ីហើយជាពិសេសពលរដ្ឋអ៊ុយក្រែនជាច្រើនមានទាំងស្រីទាំងប្រុសក៏ស្ម័គ្រចិត្តកាន់អាវុធចូលប្រយុទ្ធដើម្បីជាតិផងដែរទឹកចិត្តស្នេហាជាតិរបស់ពលរដ្ឋអ៊ុយក្រែនបានធ្វើឲ្យពិភពលោកកោតស្ងប់ស្ញែងនិងងាកមកគាំទ្រអ៊ុយក្រែនកាន់តែខ្លាំងស្ថានភាពនៅអ៊ុយក្រែនបច្ចុប្បន្ននេះបើតាមការចុះផ្សាយរបស់បណ្ដាញសារព័ត៌មានអន្តរជាតិកងទ័ពរុស្ស៊ីនៅតែមិនទាន់អាចផ្ដួលរំលំអ៊ុយក្រែនបាននិងមិនអាចវាយលុកចូលទៅកាន់រដ្ឋធានីគៀវរបស់អ៊ុយក្រែនបានឡើយក្រៅពីកាន់កាប់ទីតាំងតូចៗមួយចំនួននៅក្នុងប្រទេសនេះស្ថានភាពប្រែប្រួលដូចនេះកងទ័ពរុស្ស៊ីហាក់បានផ្លាស់ប្ដូរយុទ្ធសាស្ត្រងាកទៅពង្រឹងកម្លាំងនៅផ្នែកខាងកើតនៃប្រទេសអ៊ុយក្រែនវិញហើយបើតាមសេចក្តីរាយការណ៍គឺរុស្ស៊ីកំពុងតែប្រើសេណារីយ៉ូថ្មីចង់ផ្ដាច់អ៊ុយក្រែនជាពីរផ្នែកដូចជាប្រទេសកូរ៉េតើសេណារីយ៉ូនេះអាចទៅរួចឬទេបើតាមការអះអាងពីប្រធាននាយកដ្ឋានចារកម្មនៃក្រសួងការពារជាតិអ៊ុយក្រែនលោក Kirilo Budanov ដែលសាររបស់លោកត្រូវបានចេញផ្សាយតាមបណ្ដាញសង្គម Telegram ក្រសួងការពារជាតិអ៊ុយក្រែនកាលពីថ្ងៃទី27មីនាបានឲ្យដឹងថារុស្ស៊ីកំពុងពិចារណាលើសេណារីយ៉ូដូចឧបទ្វីបកូរ៉េគឺបំបែកអ៊ុយក្រែនចេញជាពីរផ្នែកដូចកូរ៉េដែរបន្ទាប់ពីមិនអាចចូលកាន់កាប់រដ្ឋធានីគៀវនិងមិនអាចផ្ដួលរំលំរដ្ឋាភិបាលអ៊ុយក្រែនបានលោកប្រធានាធិបតីរុស្ស៊ីនឹងព្យាយាមដាក់ខ្សែបន្ទាត់ខណ្ឌចែករវាងតំបន់ដែលក្រុមឧទាមកំពុងកាន់កាប់និងតំបន់ដែលស្ថិតក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលអ៊ុយក្រែន
លោកប៊ូដាណូបានបន្ថែមថារយៈពេលជាង4សប្តាហ៍នៃការធ្វើសង្គ្រាមរុស្ស៊ីបានបរាជ័យនៅក្នុងការចូលកាន់កាប់ទីក្រុងធំៗរបស់អ៊ុយក្រែនដូច្នេះទីក្រុងមូស្គូបានត្រឡប់ទៅផ្ដោតជាសំខាន់នៅតំបន់ Donbass ដែលស្ថិតនៅភាគខាងកើតនៃប្រទេសអ៊ុយក្រែនវិញក្រុមឧទាមផ្ដាច់ខ្លួននៅក្នុងតំបន់នោះនឹងព្យាយាមយកតំបន់ដែលគេគ្រប់គ្រងបានប្រកាសធ្វើជារដ្ឋឯករាជ្យចេញពីអ៊ុយក្រែនហើយអាជ្ញាធរនៅក្នុងតំបន់នេះក៏បានបង្ខំឲ្យប្រជាជនបោះបង់ចោលនៅរូបិយវត្ថុអ៊ុយក្រែនផងដែរជាងនេះទៅទៀតមេដឹកនាំនៅក្នុងរដ្ឋផ្ដាច់ខ្លួន Luhansk ជាទីក្រុងមួយនៅក្នុងចំណោមទីក្រុងចំនួន2នៅក្នុងតំបន់ Donbass បាននិយាយថាក្រុងរបស់លោកនឹងរៀបចំការបោះឆ្នោតប្រជាមតិនៅក្នុងពេលឆាប់ៗគឺវាដូចជាអ្វីដែលបានធ្វើនៅក្នុងតំបន់គ្រីមេកាលពីឆ្នាំ2014អីចឹងដែរដើម្បីធ្វើជាចំណុចរបស់ប្រទេសរុស្ស៊ីត្រង់ចំណុចនេះបើមើលតាមជាក់ស្ដែងដោយសពថ្ងៃរដ្ឋាភិបាលអ៊ុយក្រែនពិតជាមិនមានឥទ្ធិពលអ្វីនៅក្នុងការហាមឃាត់ការបោះឆ្នោតឬក៏ការប្រកាសផ្ដាច់ខ្លួននៅតំបន់ភាគខាងកើតបានឡើយបើមានរុស្ស៊ីជាបង្អែកដ៏រឹងមាំហើយនោះអ្នកតាមដានស្ថានភាពខ្លះបានប៉ាន់ប្រមាណទុករួចហើយថាតំបន់ Donbass នឹងស្ថិតនៅក្រោមការគ្រប់គ្រងរបស់រុស្ស៊ីដោយតំបន់គ្រីមេពីព្រោះសូម្បីប្រធានាធិបតីរុស្ស៊ីក៏បានប្រកាសទទួលស្គាល់ទីក្រុងទាំងពីរនៅក្នុងតំបន់ Donbass គឺទីក្រុង Luhansk និង Donetsk ជារដ្ឋឯករាជ្យរួចទៅហើយកាលពីថ្ងៃទី21កុម្ភៈតែប៉ុន្មានថ្ងៃប៉ុណ្ណោះមុនបញ្ជាទ័ពវាយលុកចូលអ៊ុយក្រែនយ៉ាងណាថ្មីបើពេលអនាគតរុស្ស៊ីអាចគ្រប់គ្រងនៅ Donbass ដូចនឹងតំបន់គ្រីមេក៏ដោយចុះក៏ត្រឹមតែជាការទទួលស្គាល់ដោយរុស្ស៊ីខ្លួនឯងតែប៉ុណ្ណោះអ៊ុយក្រែននិងអន្តរជាតិមិនទទួលស្គាល់ដាច់ខាតអ្នកនាំពាក្យក្រសួងការបរទេសអ៊ុយក្រែនបានចេញមុខច្រានចោលនិងចាត់ទុករាល់ការបោះឆ្នោតប្រជាមតិនៅតំបន់ភាគខាងកើតប្រទេសជាការបោះឆ្នោតคล้ายៗជារឿងដែលខុសច្បាប់ដូច្នេះលទ្ធផលក៏នឹងត្រូវទុកជាមុខៈដែរជារួមអ៊ុយក្រែននឹងមិនអាចត្រូវកាត់ផ្ដាច់ជាប្រទេសពីរដោយមានការទទួលស្គាល់ដោយកូរ៉េខាងត្បូងនិងកូរ៉េខាងជើងបានឡើយរុស្ស៊ីបើព្យាយាមបំបែកអ៊ុយក្រែនជាពីរពិតជាពិបាកឲ្យអន្តរជាតិគាំទ្រណាស់និងរឹងរិតតែពិបាកឲ្យអង្គការសហប្រជាជាតិទទួលស្គាល់គណៈរដ្ឋជាសមាជិកស្ថាប័នពិភពលោកBuinisterតែទាំងស្រុងបានបោះឆ្នោតប្រឆាំងសកម្មភាពរុស្ស៊ីនៅអ៊ុយក្រែននិងទាមទារឲ្យរុស្ស៊ីដកទ័ពចេញជាបន្ទាន់សម្រាប់ជំរើសដែលល្អបំផុតទាំងអ៊ុយក្រែននិងរុស្ស៊ីមានតែការចរចាបញ្ចប់សង្គ្រាមដោយទុកឲ្យអ៊ុយក្រែនស្ថិតនៅជារដ្ឋអព្យាក្រឹតដោយប្រធានាធិបតីអ៊ុយក្រែនធ្លាប់បានស្នើសុំព្រោះបើធ្វើសង្គ្រាមតទៅទៀតក៏មិនប្រកាសថាអាចឈ្នះអ៊ុយក្រែនហើយបើឈ្នះក៏មិនអាចរំលាយប្រជាជាតិអ៊ុយក្រែនបានដែរប្រសិនរុស្ស៊ីរឹងទទឹងប្រើយោធាដល់ដំណាក់កាលចុងក្រោយភាពជាមហាអំណាចរបស់រុស្ស៊ីនឹងត្រូវបាត់បង់ក្លាយជារដ្ឋឯកោហើយទទួលរងនៅទណ្ឌកម្មជុំទិស